ដើម្បីរំលឹកនឹកគុណដល់សាស្ត្រាចារ្យដែលបណ្ដុះបណ្ដាលបង្ហាត់បង្រៀនផ្ដល់នូវចំណេះដឹងនិងបទពិសោធន៍ជាច្រើនដែលមានតម្លៃឥតគណនារហូតដល់ពេលនេះទទួលបានការងារល្អគ្រប់គ្រប់គ្នានៅក្នុងសង្គមនោះក្រុមអតីតនិស្សិតនៃសាកលវិទ្យាល័យវេទមហាឫសីបានប្រមូលផ្ដុំគ្នាមកជួបជុំដើម្បីរំលឹកនឹកគុណគ្រូដែលបានបង្ហាត់បង្រៀនកាលពីជាង10ឆ្នាំមុនឯកឧត្តមមួនវាសនាទីប្រឹក្សាសម្ដេចអគ្គមហាពញាចក្រីហេងសំរិននិងជាអតីតនិស្សិតវេទមហាឫសីបានមានប្រសាសន៍យ៉ាងដូចនេះនៅក្នុងពិធីរំលឹកគុណសាស្ត្រាចារ្យអតីតនិស្សិតវេទមហាឫសីទាំងអស់តែងតែនាំគ្នារៀបចំឲ្យមានពិធីរំលឹកគុណសាស្ត្រាចារ្យដែលហៅថាកម្មវិធីការុគុណអរិយៈពេល3ឆ្នាំមកហើយសាស្ត្រាចារ្យត្រូវបានគេចាត់ទុកថាជាវិស្វករព្រលឹងពួកគាត់ជាអ្នកបណ្ដុះបណ្ដាលដួងព្រលឹងប្រជាខេមរាឲ្យមានស្មារតីភ្ញាក់រលឹកជានិច្ចក្នុងការកសាងសង្គមគ្រួសារនិងប្រទេសជាតិទាំងមូលក្នុងនាមជាខេមរនិស្សិតវេទមហាឫសីជំនាន់មុនបានរៀបចំកម្មវិធីការុគុណនេះឡើងដើម្បីផ្ដល់ឱកាសដល់និស្សិតបញ្ញវន្តជំនាន់ក្រោយៗទៀតបានសម្ដែងនូវគិរវៈនិងភក្តីភាពដល់គ្រូអាចារ្យគូរំលឹកថាសាកលវិទ្យាល័យវេទមហាឫសីបានចាប់ផ្ដើមកកើតឡើងតាំងពីឆ្នាំ1991ដោយក្រុមការងាររបស់លោកមហាឫសីព្រមទាំងក្រុមវិជ្ជបណ្ឌិតចំនួន4នាក់មកពីប្រទេសឥណ្ឌាតាមរយៈការពិនិត្យព្យាបាលជំងឺដោយចលនានិងការចាប់ជីពចោក្រោយមកឯកឧត្តមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃព្រមទាំងសម្ដេចអគ្គមហាធម្មាពុទ្ធិសាជាស៊ីមបានអនុញ្ញាតឲ្យបង្កើតសាកលវិទ្យាល័យវេទមហាឫសីនៅទីតាំងក្នុងស្រុកកំចៃមីហើយបច្ចុប្បន្ននេះសាកលវិទ្យាល័យវេទមហាឫសីនេះបានប្រែក្លាយទៅជាសាកលវិទ្យាល័យជាស៊ីមកំចៃមីខេត្តព្រៃវែង។